បណ្ឌិតជាច្រើនបានប្រមានថាអាហារសម្រន់ដែលពេញនិយមចំនួន2ប្រភេទគឺមីកញ្ចប់និងតែគុជទឹកដោះគោអាចធ្វើឲ្យខូចត្រលៀនឬក៏តម្រងនោមប្រសិនបើទទួលទានពី2ទៅ3ដងក្នុងមួយសប្តាហ៍មីកញ្ចប់មានអំបិលខ្ពស់មានសារធាតុរក្សាទុកនិងសារធាតុបន្ថែមជាច្រើនមុខដើម្បីបង្កើនរសជាតិមីមួយកញ្ចប់មានសូឌីយ៉ូមឬក៏បណ្ដុំនៃសារធាតុអំបិលលើសពី1500មីលីក្រាមស្មើនឹង65%នៃកម្រិតសូឌីយ៉ូមដែលអ្នកគួរទទួលទានប្រចាំថ្ងៃទៅហើយអាហារដែលមានសូឌីយ៉ូមខ្ពស់បង្កើនហានិភ័យនៃការកើតគ្រោះក្នុងតម្រងនោមលើសពីនេះទៅទៀតមីកញ្ចប់មានកាឡូរីខ្ពស់និងខ្លាញ់មិនល្អច្រើនការទទួលទានជាប្រចាំនាំឲ្យធាត់បង្កើនហានិភ័យនៃជំងឺមហារីកដូចជាពោះវៀនធំសូដន់លំពេងនិងមហារីកថ្លើមប្រហែលជា 90% នៃមីកញ្ចប់ដែលត្រូវបានធ្វើតេស្តនៅទីក្រុងហុងកុងត្រូវបានរកឃើញថាមានផ្ទុកសារធាតុបង្កមហារីកថែមទៀតផងតែទឹកដោះគោបង្កហានិភ័យមួយទៀតតែទឹកដោះគោមួយកែវមានជាតិស្ករច្រើនជាង30ក្រាមបូករួមទាំងខ្លាញ់មិនល្អពីគ្រីមដែលមិនមែនជាទឹកដោះគោការស្រាវជ្រាវដោយទីលាននុបវត្ត Clinic នៃសង្គមជំងឺសរសៃប្រសាទអាមេរិកភ្ជាប់ការទទួលទានជាតិស្ករនិងជាតិខ្លាញ់ខ្ពស់ទៅនឹងភាពធន់នឹងអាំងស៊ូលីននិងការផ្លាស់ប្ដូរមេតាបូលីសដែលអាចបង្កើនជាតិកាល់ស្យូមនិងអុកសាឡេតនៅក្នុងទឹកនោមដែលជាសារធាតុផ្សំនៅក្នុងការបង្កើតទៅជាគ្រោះក្នុងតម្រងនោមបន្ថែមពីលើនេះគុជដែលដាក់នៅក្នុងតែទឹកដោះគោអាចមានសារធាតុបន្ថែមនិងរសជាតិសិប្បនិមិត្តដែលធ្វើឲ្យក្រលៀនធ្វើការកាន់តែធ្ងន់នៅពេលទទួលទានញឹកញាប់អង្គការសុខភាពពិភពលោកផ្ដល់ដំបូន្មានឲ្យរក្សាការទទួលទានជាតិសូឌីយ៉ូមក្រោម2000មីលីក្រាមក្នុងមួយថ្ងៃនិងកំណត់ជាតិស្ករមិនឲ្យលើសពី25ក្រាមក្នុងមួយថ្ងៃដើម្បីកាត់បន្ថយផលប៉ះពាល់សុខភាពដំណើរគ្នានោះក្រុមវិជ្ជបណ្ឌិតបានណែនាំឲ្យញ៉ាំទឹកជាពិសេសទឹកអាល់កាឡាំងឲ្យបានយ៉ាងតិច2លីត្រក្នុងមួយថ្ងៃដើម្បីជួយកាត់បន្ថយហានិភ័យគ្រោះក្នុងតម្រងនោម